តំណាងរដ្ឋាភិបាលកម្ពុជានិងកម្មវិធីអភិវឌ្ឍរបស់អង្គការសហប្រជាជាតិនៅថ្មីថ្មីកន្លងទៅនេះបានចាប់ផ្ដើមសេចក្តីសង្ខេបនៅគោលនយោបាយស្ដីពីការបញ្ចប់ការសិក្សារបស់ប្រទេសកម្ពុជាពីឋានៈប្រទេសអភិវឌ្ឍតិចតួចរបាយការណ៍សង្ខេបនេះគឺជាទស្សនវិស័យនិងជាការរៀបចំខ្លួនរបស់រដ្ឋាភិបាលនិងអ្នកជំនាញពាក់ព័ន្ធដើម្បីដឹកនាំកម្ពុជាឈានទៅបញ្ចប់ស្ថានភាពពីប្រទេសដែលមានការអភិវឌ្ឍតិចតួចនៅក្នុងឆ្នាំ2029ខាងមុខនេះគោលនយោបាយសង្ខេបនេះបានវាយតម្លៃពីការបាត់បង់សក្តានុពលនៃវិធានការគាំទ្រអន្តរជាតិដូចជាការលើកលែងផ្នែកតាក់ទងទៅនឹងពាណិជ្ជកម្មនៃកម្មសិទ្ធិបញ្ញាក្រោមច្បាប់របស់អង្គការពាណិជ្ជកម្មពិភពលោកក៏ដូចជាការទទួលបានទីផ្សារអនុគ្រោះនិងការផ្តល់ហិរញ្ញប្បទានសម្បទានផ្សេងៗសេចក្តីសង្ខេបគោលនយោបាយនេះបាននិយាយថាការខាត់បងទាំងនេះអាចប៉ះពាល់ដល់សុខភាពសាធារណៈការនាំចេញពាណិជ្ជកម្មសំខាន់សំខាន់ឧទាហរណ៍សម្ភារបំពែកអង្គរនិងកង់និងកាត់បន្ថយកំណើនសេដ្ឋកិច្ចទាំងមូលប្រភពដដែលបានបន្តថាកំណើន GDP អាចនឹងថយចុះពី 0.5% ទៅ 1.5% ជាមួយនឹងការបាត់បង់ការងារដែលមានទំហំប្រមាណជាង160,000នាក់ជាពិសេសក្នុងចំណោមស្ត្រីដែលធ្វើការក្នុងវិស័យកាត់ដេរហើយក្រៅពីនោះមនុស្សប្រមាណ430,000នាក់ប្រឈមនឹងហានិភ័យនៃការធ្លាក់ចូលទៅក្នុងភាពក្រីក្រប្រសិនបើមូលដ្ឋានគ្រឹះមិនត្រូវបានដាក់ឲ្យឆាប់តាមអ្វីដែលអាចធ្វើទៅបាននេះគឺជាការព្រួយបារម្ភដូច្នេះសង្ឃឹមថាស្ថាប័នពាក់ព័ន្ធគឺពិតជាបានត្រៀមខ្លួនរួចរាល់នៅក្នុងការដាក់ចេញនូវវិធានការចាំបាច់នានាដើម្បីធានាក្រុមជនដែលរងផលប៉ះពាល់គេចផុតពីបញ្ហាប្រឈមនានានៅក្នុងនាមជាប្រជាពលរដ្ឋកម្ពុជានៅក្នុងករណីដែលប្រទេសយើងរីកចម្រើនទៅមុខដោយមិនមានហានិភ័យវាគឺជាមោទនភាពដែលយើងគួរតែមាននិងលើកកម្ពស់ប៉ុន្តែប្រសិនបើយើងចេញតែកម្រិតគោលនយោបាយហើយពលរដ្ឋនៅមិនទាន់បានត្រៀមខ្លួនរួចរាល់ទេនោះវាគឺជាហានិភ័យមួយចំពោះសង្គមនិងសេដ្ឋកិច្ចកម្ពុជាដើម្បីធានាផែនការនេះបានបោះជំហានទៅមុខប្រកបដោយវឌ្ឍនភាពគ្រប់ភាគីនិងអ្នកដែលពាក់ព័ន្ធនិងសហការគ្នាដើម្បីអភិវឌ្ឍការផ្លាស់ប្ដូរដោយរលូនហើយគ្រប់ភាគីនិងសមាជិកនៅក្នុងសង្គមនឹងទទួលផលប្រកបដោយភាពវិជ្ជមានទាំងអស់គ្នាពីការរីកចម្រើននិងបំរែបំរួលនេះ